ភាពពុរភឹកអត់ឃ្លានគ្មានស៊ីអត់បាយអីហ្នឹងគឺអត់អត់ហ្នឹងគឺថាក្រក្រីក្រលំបាកហ្នឹងហ្នឹងគេហៅថាអាហ្នឹងគោលការណ៍ទី1គេហៅ no poverty ទី2 zero hunger ទី2 zero hunger ហ្នឹងគេយ៉ាងនិយាយថាបំបត្តិនៅការអត់ឃ្លានដូចថាក្រីក្រយើងតោះធម្មតាយើងក្រយើងអត់ឃ្លានណាគេទី1គេក្របំបត្តិក្រហើយទី2គេហៅថា zero hunger ទៅបំបត្តិនៅការអត់ឃ្លានគេហៅអរគុណអាកណាចំការខ្ញុំបាទសូមក្រាបថ្វាយបង្គំប្រធានគ្រប់អង្គជាពិសេសគឺគុណពោសវរវិជាសូមសម្រួលនៅកម្មវិធី KKCC TV នៅក្នុងកានហើយសួរសុខទុក្ខទាំងផងចារញ្ញិកប្រសាពន់ព្រមទាំងប្រជាពលរដ្ឋទាំងអស់ដែលកំពុងទៅទស្សនានៅ KKCC TV យើងនៅក្នុងឱកាសនេះនៅក្នុងឱកាសនេះប្រធានបទរបស់យើងដែលយើងជជែកគ្នាគឺថាគេហៅថា SDG អសកាត់ S មកពី sustainable D មកពី development ហើយ G មកពី goals ដូច្នេះពាក្យទាំង3ហ្នឹងបើយើងនិយាយជាភាសាសាមញ្ញធម្មតាគេហៅថាគោលការណ៍អភិវឌ្ឍប្រកបដោយចីរភាពតែបើសិនយើងនិយាយតាមភាសាបាលីដូចជាបទសម្មាស sustainable ហ្នឹងគឺគេហៅថាចីរភាពប្រកបដោយចីរភាពនិរន្តរភាពនិរន្តរភាពប្រកបដោយនិរន្តរភាពអាហ្នឹង sustainable ប្រកបដោយនិរន្តរភាព development បែរថាអភិវឌ្ឍនៈភាសាបាលីគេអភិវឌ្ឍនៈយើងអានច្រើនថាភាសាយើងអានសាមញ្ញថាអភិវឌ្ឍវត្តហ្នឹងឯងបងប្អូនឮសូរហើយអភិវឌ្ឍគឺមកពីអភិវឌ្ឍនៈហើយ goals goal ទីនេះគឺវាមិនខុសអីពីដូចគោលបំណងទិសដៅស្អីស្អីហ្នឹងសេចក្តីប្រាថ្នាផងប្រាថ្នាឯហ្នឹងអាចឆន្ទៈឯង goal ហ្នឹងឯងដូច្នេះពាក្យ3 sustainable មកពាក្យបាលីថានិរន្តរៈ development មកពីពាក្យថាអភិវឌ្ឍនៈ goal មកពីពាក្យថាឆន្ទៈដូច្នេះពាក្យ3នឹងបង្រួមគ្នាទៅជា compound noun អង់គ្លេសហៅថា compound noun ខ្មែរយើងភាសាបាលីហៅខ្មែរហៅថាបទសមាសសមាសនាមឯហ្នឹងដូចជា compound មកពាក្យ3នឹងសរុបទៅថាបើជាភាសាបាលីថានិរន្តរភិវឌ្ឍនឆ័ន្ទនិរន្តរភិវឌ្ឍនឆ័ន្ទបែរថាគោលការណ៍អភិវឌ្ឍប្រកបដោយចរិភាពអានេះភាសាខ្មែរយើងស្រាប់បានអញ្ចឹងណាដូច្នេះគោលការណ៍ប្រកបដោយចរិភាពនេះបើតាមយើងយោងទៅតាមឯកសាររបស់ UN យោងតាមឯកសាររបស់ UN ហ្នឹងគឺគោលការណ៍ប្រកបដោយចរិភាពហ្នឹងគឺជាគោលការណ៍មួយទី2បន្ទាប់ពីកហោតគោលការណ៍កហោថាសហសម័យកហោថា Millennium Goal ដូច្នេះមិនបងគេហៅ UN ហ្នឹងគេមាន Millennium Goalដល់ផាត់ពី Millennium Goal មក UN គេធ្វើគេហៅថានៅខែឆ្នាំ2015ហ្នឹង UN បានបដូរគេហៅថាគោលការណ៍មួយទៀតមកជំនួស Millennium Goal ហ្នឹងគឺថា Sustainable Development Goal ហ្នឹងឯងឃើញទេអាហ្នឹង UN Security Council គេហៅថាមកគេហៅថា GeneralAssembly មហាសន្និបាតរបស់អង្គការសហជាតិនឹងលេខ68លើ261លេខ68លើ261នេះស្ដីអំពី SDG នឹងឯងហើយ SDG នឹងវាមានទៅដល់រហូតដល់17ចំណុចឯណោះបកករណាគ្រប់អង្គនឹងអស់លោក17ចំណុចណោះហើយបំបែកទៅ17ចំណុចមានសេចក្ដីទី1 No povertyនៅពុទ្ធិគេយ៉ាងនិយាយថាបំបត្តិនៅការភាពក្រីក្រទុភាពពុរភឹកអត់ឃ្លានគ្មានស៊ីអត់បាយអីហ្នឹងគឺអត់អត់ហ្នឹងគឺថាក្រក្រីក្រលំបាកហ្នឹងហ្នឹងគេហៅថាអាហ្នឹងគោលការណ៍ទី1គេហៅនៅពុទ្ធិទី2 zero hunger ទី2 zero hunger ហ្នឹងគេយ៉ាងនិយាយថាបំបត្តិនៅការអត់ឃ្លានដូចថាក្រីក្រយើងតោះធម្មតាយើងក្រយើងអត់ឃ្លានណាគេទី1គេក្របំបត្តិក្រីក្រហើយទី2គេហៅថា zero hunger ទៅបំបត្តិនៅការអត់ឃ្លានគ្មានស៊ីរបស់ប្រជាជនទី3 good health and well being good health and well being ហ្នឹងគេចង់និយាយអំពីសុខភាពល្អនិងសុខុមាលភាពឃើញទេទី4គេនិយាយអំពី quality education
quality education គឺយ៉ាងនិយាយថាការអប់រំប្រកបទៅដោយកាហៅថាគុណវុឌ្ឍិការអប់រំប្រកបទៅដោយកាហៅថាគុណភាពខ្ពស់ក៏នេះគេមិនចង់ឲ្យនិយាយថាតែយើងនិយាយយើងមាន standard វាគេមានកម្រិតវាដូចថាកម្រិតការអប់រំហ្នឹងតើមាន standard វាកម្ពស់តិចអានេះគេហៅ quality education ហើយទី5 gender equality gender equality នេះគឺចង់និយាយថាសមភាពតាមភេទរបស់ប្រជាសមភាពមិនថាភេទប្រុសខ្ពស់ជាងភេទស្រីភេទស្រីខ្ពស់ជាងភេទប្រុសគឺអត់គេអញ្ចឹងគេគេមិនប្រកាន់គេគេមិនប្រកាន់ភេទគេថា gender equality នេះគឺថាសមភាពភេទគឺมันប្រកាន់ភេទថាអ្នកឯងថាភេទប្រុសភេទស្រីទេទី6 clean water and sanitation clean water and sanitation គឺត្រូវនិយាយថាទឹកស្អាតនិងអនាម័យល្អណាទី7 affordable and clean energy ធម្មបលស្អាតហើយនឹងតម្លៃគួរសមណាតាមបោះស្អាតតម្លៃគួរសមអានឹងទី7ទី8 decent work and economic growth sorry decent work and economic growth អានឹងគេថាការងារសំរុំនិងកំណើនសេដ្ឋកិច្ចទី9 industry innovation and infrastructure គេចង់និយាយថាឧស្សាហកម្មការបដិបត្តិកែច្នៃនិងហេដ្ឋារចនាសម្ព័ន្ធទី10គេនិយាយថា reduced inequality បំបត្តិនៅអសមភាពអសមភាពបើថាម៉េចអសមភាពបែរថាភាពមិនស្មើគ្នាភាពមិនស្មើគ្នាអ្នកខ្លះទៅកលែងខ្លះទៅអ្នកមានក៏មានក៏ពពោះទៅអ្នកក្រក៏ដល់បាតទៅគេចង់បំបត្តិអាហ្នឹងកុំឲ្យវាពពោះអាហ្នឹងក៏ហៅជា loop hole អង់គ្លេសហៅ loop hole គឺគេថាបបោះស្មើគ្នាច្រឡោះដូចថាវាគម្លាតពីគ្នាបើធំពេកគេចង់ឲ្យបាត់គេចង់ឲ្យគម្លាតហ្នឹងវាមកជិតវិញគឺគេច្បាប់ទីកន្លែងកន្លែង goal ទី10នេះគេចង់និយាយថា reduce inequality ហ្នឹងគេចង់ធ្វើឲ្យកាហៅថាអសមភាពហ្នឹងភាពដែលមិនស្មើគ្នាអ្នកកអ្នកមានហ្នឹងឲ្យវាកម្រិតខ្លាយពេកកម្រិតខ្លាយពេកអាហ្នឹងគោលការណ៍គេចង់និយាយហ្នឹង11គេនិយាយពី sustainable city and communities គេនិយាយថាទីក្រុងនិងសហគមន៍ប្រកបដោយចីរភាពណាទី12គេហៅថា responsibleconsumption and production ការប្រើប្រាស់និងផលិតផលប្រកបដោយការទទួលខុសត្រូវអូអាហ្នឹងបានន័យថាផលិតផលដែលយើងផលិតមកឲ្យមានគុណភាពទទួលខុសត្រូវហើយ consumption ក៏ឲ្យអ្នកប្រើប្រាស់ហ្នឹងក៏ដែរអ្នកប្រើប្រាស់ហើយអ្នកផលិតហើយការផលិតហើយនិងការប្រើប្រាស់ហ្នឹងយើងត្រូវតែឲ្យមានកាហៅថាទទួលខុសត្រូវណាក៏តោះអាហ្នឹងចាំឲ្យយើងនិយាយបោះបែរតអនាគតយើងនិយាយអាហ្នឹងក៏និយាយយ៉ៗតែប៉ុណ្្នឹងទេ13 climate action សកម្មភាពគេហៅថាបំរែមើលធាតុអាកាសប្រែប្រួលធាតុអាកាសណាធាតុអាកាសណាទី14 life below water គឺជីវិតដែលនៅក្រោមទឹកគេហៅថាចង្គីយើងសัตว์នៅក្រោមទឹកជីវិតចម្រុះគឺថាសัตว์ធាតុអីដែលគេហៅថាត្រីអីហ្នឹងនៅក្រោមទឹកហ្នឹងឯង life online ហ្នឹងគេចង់និយាយថាជីវិតដែលមាននៅលើនៅក្នុងដែនដីពិភពលោកយើងឯងឲ្យតែសัตว์ដីមនុស្សដីស្អីក៏ដោយ species non species អានគេនិយាយចង់តើពីរប្រភេទហ្នឹងមនុស្សនិងសត្វមនុស្សគឺតើពីរប្រភេទហ្នឹងនៅនេះទី16គេហៅថា peace justice and strong institutions គេនិយាយថាគឺថាស្ថាប័នខ្លាំងហើយប្រកប peace គេហៅថាសន្តិភាព justice យុត្តិធម៌ហើយនិង strong institution គេស្ថាប័នគេហៅថាខ្លាំងកណ្ដាបើការសាបានខ្លាំងវាមាន peace ហើយនឹង justice នឹងទាំងអស់គ្នាឲ្យមាន balance នឹងគ្នាអាហ្នឹងនិយាយថាវាមាន3ហ្នឹងអាគោលការណ៍ទី16ហ្នឹងគេមានគេហៅថាមើលសន្តិភាពយុត្តិធម៌និងស្ថាប័នមមួនដូច្នេះអាហ្នឹងភាពមមួនដូចថាអាហ្នឹងសង្គមណាក៏គេតើការប៉ាហ្នឹងយើងនិយាយទៀតនៅតែយើងនិយាយដល់ហើយអាចចំណុចហ្នឹងគឺតើបងប្អូនឡើងពេលណាក៏ឲ្យគេលើកអាចំណុច16ហ្នឹងគឺតើបរិបត្តិរបស់ខ្មែរក្រមយើងបរិបត្តិរបស់ជនជាតិដើមនិងបរិបត្តិរបស់ប្រជាជនដែលរស់នៅក្នុងលើលោកនឹងដែលគេទុកដាក់ឲ្យនៅប្រកយនឹងដែលគេមិនបានគិតគូពីគេហៅថាយុទ្ធធរដោយពួកអស់ហ្នឹងអាហ្នឹងចំណុចទី16នឹងវាបរិបត្តិមួយសំផាត់សំផលមែនទេនឹងរឿងខ្មែរក្រមយើង17គេនិយាយប្រហែលថា
ដៃគូសាស្ត្របរិបត្តិដៃគូសម្រាប់ការអភិវឌ្ឍសម្រាប់គោលការណ៍អស់តាហ្នឹង17ដូច្នេះអាខ្ញុំសូមបញ្ចប់នៅទី17ហ្នឹងហើយបើសិនជាមានអ្វីទៀតខ្ញុំនឹងធ្វើអត្ថាធិប្បាយលំអិតម្ដងមួយក៏វាពេលហ្នឹងសូមបញ្ចប់ប៉ុណ្្នឹងសិនបាទ